บางคนนาคลาได้จ้องเจทัววิดีโอแบบนี้บางคนหนึ่งออกนี้ให้หนึ่งแบบนี้บางคนนะบ่าเนี่ยเมียนเปรย์คลาเมียนคลายจังนะให้แบบนี้บางคนเนี่ยบ่าต่อมาบรอนนั่นก็จับคลาจิสเตอร์บ่าดาเลยจะจังเตอร์บางคนหนึ่งออกเนี่ยนะบ่านั่นไงคลายจะบริวารจังนะบ่าโอเคจังบางคนยังโจตัวเธอตึงออกนี้บางคนนะบ่าจังเชียร์ดมบงบางคนยังถือเมียนนิสันบ่าเมียนการบิดที่สันบางคนโจมา Play Store บ่าเนี่ยจะโจ Play Store กันไหลหนึ่งเมาส์บ่าต่อมาบางคนจะกันไหลเซิร์ชบ่าจดเซิร์ชเนี่ยตึงออกนี้ส่งไวเมาส์บ่าไวถักกรอบบ่ากรอบบางคนนะบ่ากรอบบ่าจังบางคนหนึ่งออกนี้ยังหนึ่งเคยอย่าซ้อแบบนี้บางคนนะบ่าจังเนี่ยตึงออกนี้ตกเรือซ้อหนึ่งเมาส์โอเคจังบางคนยังตกเรือโลโก้หนึ่งเมาส์บ่ากำทีนั้นนะจังบางคนเปลี่ยนโลโก้แบบนั้นให้กำที่ได้เมทูถักกรอบหนึ่งบ่าจังบางคนอินสตอลเมาส์เราเป็นแต่อินสตอลให้บางคนจะโอเพนหรือมันกับบ้าบางคนจะเปลี่ยนถักบ้าหรือมันกับโอเพนกันหลายหนึ่งมันนะบ่าดับไปโจทย์ตัวเบอร์โอเคมาดอจำนวนนี้เกี่ยวกับเชื่อมจมูกในอีเมลtrong một phần dân dânเมียนอีเมลยังได้อีเมลโชว์มาบอกว่าน่าจะไหลคอนยูวิดก็ก่อนยังจะจำไหลทางมาดับไปสวิตอีเมลบ่ายังทั่วการรวมจำมันติดบอกว่านะบ่าบันต่อเมาส์จริงเลยกระดาษแบบนี้บางคนยังจะได้ยังอีเมลนามุ้ยได้ยังจังเถอะอุทิศห่อท้ายtrong chỗอีเมลมือนี้ตกเลยเมาส์บ่าบันต่อเมาส์โยเปียทายโยลโปรมนั่งใช้ไหลจังนะบ่าโอเคจังบางคนออกนี้มุนโจทย์เฟิร์ยมส้มปรับบางห้างเราบางคนยังคลักละเรากลายนี่บ่ากลายนี่คือการโจทย์ประกาศรูปในวิดีโอบ่าอันนี้ก็โดยเฉพาะโจทย์ประกาศรูปเพียบไปจังใจบ่าอันนี้คือลักษณะนี่จะสำเร็จจังนะบ่าจังบางคนออกนี้ยังจะยังนอตุ่มรุ่งบางคนนะจังยังย่อยอิมเมจอะไรนี่มันนะบ่าอะไรอิมเมจกิ้งอ่ะจุดเลยน้องเมาส์อะไรนะเนี่ยตกเลยอะไรเนี่ยตกเลยอะไรน้องเมาส์ต่อมายังจะเรื่องตุ่มหุ่มสั้นบ่าจังบางคนยังเธอใครlấy cáiยมบุญจะดับผมมวยมั้ยบ่าบุญจะดับผมมวยยังพอเรียลบ่าจังบางคนจะเรื่องตุ่มรุ่งมั้งยังเธอแหลกขนาดเรียลบางคนยัวเนี่ยบุญจะดับผมมวยมั้ยบ่าต่อมายังจะไขว่โอเคจังบางคนยังโจตัวเธอรูปเพียบสั้นบ่าแต่ยังไอเธอบานบางคนโจตัวดารูปเพียบยังสั้นเนี่ยตกเลยกันไรดีมั้งต่อมายัวกันไรเนี่ย edit image จะเลยน้ำมั้งយើងជ្រើសរើសយកនៅរូបភាពមួយមកបាទអញ្ចឹងខ្ញុំយករូបនេះបាទបន្ទាប់មកអ្នកទាំងអស់គ្នាយើងចុចរួចរាល់បាទនៅពេលណាដែលខ្ញុំបានធ្វើការដាក់រូបភាពមកហើយបងប្អូនយើងទៅសេអសតិចទៅយើងធ្វើរូបភាពនឹងតិចទៅណាបាទខ្ញុំដាក់ថាអញ្ចឹងអូខេបងប្អូនទាំងអស់គ្នាខ្ញុំសរសេរថាចង់ឲ្យបរិសម្នាក់នេះអង្គុយក្បែរគល់ថ្នោតធំមួយយើងទៅសេអសខ្មែរមកបងប្អូនណាបាទអាហ្នឹងគេ support ជាមួយនឹងអសខ្មែរផងដែរបាទបងប្អូនហ្នឹងអញ្ចឹងបងប្អូនយើងទៅសេមកដាក់រូបយើងអញ្ចឹងហើយទៅសេមកបន្តមកយើងចុចនេះបាទចុចបញ្ជូនអូខេនៅពេលណាដែលអ្នកទាំងអស់គ្នាបានចុចបញ្ជូនយើងរងចាំបន្តិចណាបាទអាហ្នឹងយើងចង់បានអីគឺបានហ្នឹងបងប្អូនណាបាទហ្នឹងហើយឲ្យតែយើងទៅសេអសត្រូវបាទត្រូវនៅអ្វីដែលយើងចង់បានអញ្ចឹងណាបាទនេះអញ្ចឹងអានេះមិនមែនគល់ថ្នោតតែនេះគល់ឈើអញ្ចឹងអូខេយើងយកអាហ្នឹងក៏បានដែរបាទបើថាយើងខុសយើងចង់កែបងប្អូនទៅសេអសផ្សេងទៀតមកខណៈតុកលើនោះមកបងប្អូនទៅសេមកគល់ថ្នោតអីចឹងណាគល់ដូងគល់ថ្នោតអីគឺវាចេញមកអញ្ចឹងបើចេញអញ្ចឹងស្អាតហើយខ្ញុំយកអាហ្នឹងតែម្ដងបងប្អូនណាបន្តមកបងប្អូនយើងបើសិនតែយើងចង់សេរូបភាពហ្នឹងយើងនេះបងប្អូនណាចុចព្រួយតុកលើនឹងមួយមកបាទអញ្ចឹងយើងសេវរូបភាពនឹងទុកបានហើយបាទបន្ទាប់មកយើងចង់ធ្វើឲ្យរូបភាពនឹងคล้ายទៅជាលក្ខណៈវីដេអូបងប្អូនយើងនេះទុកលើកន្លែងវីដេអូមកបាទខ្ញុំធ្វើមួយងាយយល់មើលម្ដងឲ្យចេះធ្វើមកបងប្អូនណាអូខេបន្ទាប់មកចេញអញ្ចឹងបងប្អូនយកកន្លែង custom បងប្អូនណាកន្លែងខ្មៅដៃនេះទុកលើកន្លែង custom នឹងមកអូខេអញ្ចឹងបងប្អូនយើងទៅសេមកទៅសេបងប្អូនយើងចង់ឲ្យបរិសម្នាក់ហ្នឹងចង់ធ្វើអីអាហ្នឹងคล้ายទៅជាវីដេអូណាពេលយើងធ្វើបាទពេលយើង generate ទៅគឺคล้ายទៅជាវីដេអូហើយបាទអញ្ចឹងបងប្អូនយើងទៅសេមកបងប្អូនណាបាទទៅសេមកអញ្ចឹងខ្ញុំសុំទៅសេបែបអ្វីដែលយើងចង់បានអញ្ចឹងណាបាទចាំបងប្អូនទាំងអស់គ្នាខ្ញុំទៅសេបែបនេះបងប្អូននេះចង់ឲ្យបរិសម្នាក់នេះខ្លាដេញខំតែបរិសនេះបង្ក្រាបខ្លាវិញបានខ្លាក៏សុំបរិសម្នាក់នេះធ្វើជាបរិវាររបស់បរិសម្នាក់នេះហើយក៏ឲ្យបរិសម្នាក់នេះជិះលើខ្នងវាដើរកាត់ព្រៃភ្នំអញ្ចឹងទៅបាទចាំបងប្អូនយើងចង់ទៅសេបែបណាបងប្អូនយើងនៅអ្វីដែលយើងចង់បានណាបាទអញ្ចឹងយើងចង់ឲ្យខ្លាឡើងលើដើមថ្នោតចង់ឲ្យមនុស្សហ្នឹងបាទធ្វើអីយើងទៅសេបែបហ្នឹងមកបាទនៅអ្វីដែលយើងចង់បានខាត់សេសខ្មែរអញ្ចឹងទៅណាហើយយើងចុចព្រួយមក
បាទហើយបន្ទាប់មកគេឲ្យយើងជ្រើសរើសបងប្អូនយើងត្រូវយកឆ្នាំរបស់យើងហ្នឹងហើយឆ្នាំអីក៏បានដែរឲ្យតែដូចថាកើតកៅកត់កើតកៅ1កៅ2បាទ89អញ្ចឹងណាបងប្អូនណាដូចថាឥឡូវខ្ញុំដាក់កៅកត់1900កៅកត់យើងត្រូវយកបែបហ្នឹងណាបាទបន្ទាប់មកយើងចុច continue បាទអញ្ចឹងយើងធ្វើការរងចាំតិចបងប្អូនដែលកំពុងតែ generate ខ្លាចទៅជាវីដេអូហើយបាទអញ្ចឹងបងប្អូនយើងធ្វើការរងចាំតិចណាបាទនឹងនេះបងប្អូនមើលនាទីនេះណាបាទពេលដែលបងប្អូនកំពុងតែ generate ឲ្យខ្លាចទៅជាវីដេអូចង់បងប្អូនមើលនាទីនេះពេលនាទីនឹងដល់គ្រប់គឺចេញមកបាទអញ្ចឹងអ្នកខ្លាបងប្អូនខ្លាមកហើយបរិះហ្នឹងក៏ចាប់ខ្លាហ្នឹងធ្វើជាបរិវារអញ្ចឹងណាបាទឃើញទេណាហើយបាទជីខ្លាហ្នឹងទៅបាទហើយដល់ពេលយើងចង់ save វីដេអូបងប្អូនយើងនេះចុចព្រួយហ្នឹងមកបាទចុចព្រួយហ្នឹងតុកលើព្រួយហ្នឹងមួយមកបាទតែប៉ុណ្ណឹងមកគឺយើងបានហើយបងប្អូនណាបាទអញ្ចឹងយើងចង់ឲ្យបរិះធ្វើអីទៀតបងប្អូនយើងអាចសរសេរតក៏បានដែរណាបាទតុកលើហ្នឹងមកបាទតុកលើហ្នឹងមកហើយយើងចង់ឲ្យទៅតបែបណាយើងចង់ឲ្យវីដេអូហ្នឹងតទៅបែបណាអញ្ចឹងណាបាទអញ្ចឹងយើងទៅសេតមកបងប្អូនហ្នឹងហើយសេតមកបាទបន្ថែមតិចទៀតហ្នឹងហើយប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងខ្ញុំបន្ថែមតិចទៀតបងប្អូនបន្ទាប់មកក៏បរោះហ្នឹងចុះពីលើខ្នងខ្លាបាទខ្លាហើយក៏ប្រាក់ហើយក៏ហើយបរោះម្នាក់នឹងបាទចុះយើងកែកន្លែងណាខុសឲ្យយើងបន្ថែមដើម្បីឲ្យមានន័យស្ដាប់បានណាហ្នឹងហើយបងប្អូនយើងបន្ថែមទៀតទៅបាទនេះបងប្អូនខ្ញុំបន្ថែមប៉ុណ្្នឹងទៀតណាបងប្អូនយើងចង់ទៅសេអ្វីក៏បានដែរយើងចុចព្រួយមកបាទអញ្ចឹងចាំមើលគេ generate វីដេអូហ្នឹងទៅជាបែបណាអញ្ចឹងណាបាទបើមិនអញ្ចឹងទេបងប្អូនយើងលុបអក្សរមុនហ្នឹងបាទលុបអក្សរមុនដែលយើងធ្វើមុនហ្នឹងលុបចោលអស់ហើយយើងទៅសេសារថ្មីមកហើយចាំយកមកបន្តពេលយើងចូលទៅកាត់តយើងចាំបន្តមកវគ្គអញ្ចឹងណាដូចរឿងភាគអញ្ចឹងណាបងប្អូនណាបាទបើសិនតែយើងចង់តែងរឿងភាគរឿងអីអញ្ចឹងណាចុងវីដេអូខ្ញុំប្រាប់បន្តិចចាំមើលនេះពេលបែបហ្នឹងបាទជីខ្លាទៅហើយក៏នេះឃើញទេបងប្អូនទាំងអស់គ្នាអញ្ចឹងណាហើយយើងចុច save មកចុចព្រួយហ្នឹងតុកលើព្រួយហ្នឹងមកបានហើយអញ្ចឹងបងប្អូនយើងនេះលុបអក្សរហ្នឹងចោលទាំងអស់ទៅបាទលុបអក្សរហ្នឹងចោលទាំងអស់លុបចោលអស់ទៅបាទអញ្ចឹងបងប្អូនយើងទៅសេទៀតមកណាបាទហ្នឹងហើយយើងទៅសេទៀតមកចង់បានអីយើងទៅសេបែបហ្នឹងមកបាទនេះបងប្អូនអូខេខ្ញុំសរសេរថាចង់ឲ្យបរិមម្នាក់នេះអង្គុយសុកស្រាប់តែមាននារីម្នាក់ដ៏ស្រស់ស្អាតម្នាក់លួចស្រឡាញ់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនយើងចុចព្រួយមកបាទចាំមើលយើងធ្វើទៅវាចេញបែបណាបងប្អូនណាហ្នឹងហើយអូខេអាហ្នឹងយើងចង់បានអីគឺយើងវាយនឹងមកទៅសេនឹងមកបងប្អូនណាហ្នឹងហើយចង់ដូចថាចង់ឲ្យវីដេអូហ្នឹងខ្លាចទៅជាសាច់រឿងអីមួយអញ្ចឹងទៅបាទយើងធ្វើមកវគ្គហើយយើងយកទៅកាត់តបាទយកទៅកាត់តនៅក្នុងកម្មវិធី CapCut ក្តី Insert ក្តីអញ្ចឹងណាបាទកាត់តបញ្ចូលគ្នាតាមក្រោយមកវគ្គណាត្រូវដាក់បែបណាអញ្ចឹងណានេះឃើញទេហ្នឹងហើយបាទអាហ្នឹងយើងអាចអញ្ចឹងយើងតអាហ្នឹងមួយវគ្គទៅដូចថាចុចព្រួយអញ្ចឹងទៅហើយយើងចង់ឲ្យតអីទៀតយើងសេទៀតមកបងប្អូនណាយើងទៅសេថាអញ្ចឹងការបន្តហ្នឹងបងប្អូនយើងចង់ទៅសេអីក៏បានដែរអញ្ចឹងណាតាអ្វីដែលយើងចង់បានអញ្ចឹងណាបងប្អូនណាបាទហ្នឹងហើយអញ្ចឹងខ្ញុំដាក់បន្តប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំតបងប្អូនណាបាទនារីក៏បាននារីក៏បានដែរយើងចង់ទៅសេឈ្មោះក៏បានដែរណាបាទអញ្ចឹងភាសានេះខ្ញុំដាក់នារីហ្មងតោះបាទអញ្ចឹងយើងសរសេរនារីបាទចាំបងប្អូននេះខ្ញុំសរសេរថានារីហ្នឹងក៏ទាញដៃបរិះម្នាក់ហ្នឹងឲ្យក្រោកឈរឡើងហើយក៏នាំគ្នាទៅលេងទឹកសមុទ្របាទតបចុចព្រួយមកបាទចាំមើលវាចេញមកទៀតអញ្ចឹងអាវីដេអូមុនយើងបានសេវហើយយើងចាំកាត់បន្តគ្នាអាហ្នឹងយើងធ្វើវគ្គអញ្ចឹងណាបងប្អូនណាបាទហើយអក្សរមិនបាច់លុបក៏បានដែរព្រោះក៏យើងលុបដំបូងទៅយើងទុកអាក្រោយដើម្បីបន្តវគ្គ1វគ្គ2វគ្គ3វគ្គ4អញ្ចឹងហើយយើងកាត់បន្តចូលគ្នាតែម្ដងតែមួយតែម្ដងក៏បានដែរបានវែងតិចអញ្ចឹងណាបាទ
ចឹងបងប្អូនយើងរងចាំតិចទៅបាទខ្ញុំធ្វើបង្ហាញមួយហ្នឹងឲ្យបងប្អូនយើងយល់ហើយបងប្អូនយើងរៀនធ្វើខ្លួនឯងណាបាទនេះចាំមើលណាពេលនារីនឹងមកចឹងទាញដៃបាទទាញដៃបរោះហ្នឹងទៅទឹកសមុទ្រចឹងអូខេហ្នឹងហើយអាហ្នឹងចឹងណាបងប្អូនណាហើយយើងនេះចុចព្រួយរក្សាទុកទៅពេលកន្លែងរត់ហ្នឹងយើងកាត់ចោលទៅបាទពេលយើងយកបន្តនោះនេះមកដល់កន្លែងនេះយើងបញ្ចូលកន្លែងហ្នឹងណាបាទហើយយើងសរសេរអីបន្តទៀតទៅអូខេអញ្ចឹងបងប្អូនយើងអាចអនុវត្តឲ្យធ្វើតាមហ្នឹងទៅណាបាទ